ស្គាល់វីដេអូអី ស្គាល់វីដេអូពីអាយលួចអាយលួយគេឲ្យអាយ អូឲ្យលុយគេឬទៅឲ្យលួចគេអស់ អរេអាយលួយអាយលួយអាយអីញ៉ាំ អូឲ្យលុយគេឲ្យអីញ៉ាំអត់សុបាយចិត្តអីសុបាយចិត្ត ចិត្ត អត់មិនលើអត់សុបាយចិត្តស្គាល់មីងអត់ ស្គាល់ ស្រឡាញ់អត់មីងខ្ជូតដូចអូនអត់អត់អត់លុយលីងនិយាយការប៉ាត់បងមីងអត់ស្អាតហ្មងអថយពី20000ទៅសល់10000អត់ស្អាតផងហ្នឹងមីងអត់ស្អាតផងហ្នឹងអេចាប់បានឥឡូវអ្នកណាទៅសារមីងស្អាតខ្លះឥឡូវអ្នកណាទៅសារមីងស្អាតខ្លះណអូគេទៅសារពេញភូមិណានោះគេសារពេញភូមិសម្រាប់អូននេះដកលុយ20000ឲ្យគេវិញមើលពួកម៉ាក់ខំផ្ទះដៃអអអបអឲ្យខាងនេះឡើងស្អុយអត់លុយលីងនិយាយការប៉ិតបងមីងអត់ស្អាតហ្មងអ ស្អាត ស្អាតវិញហ៎អូស្អាតជាងគេអូយអត់អីចឹងឲ្យលុយវិញ20000 ហើយមីងត្រង់មីងឲ្យ អើស្រឡាញ់មីងត្រង់មីងឲ្យលុយនោះចាំបានស្រឡាញ់ទៅពេលឲ្យលុយចឹងមីងអត់ឲ្យលុយមិនអត់ស្រឡាញ់ខ្លះហ៎ អត់ឆ្លាញ់ អឺដូចដឹងមិនឥឡូវសួរពុកម៉ែបងប្អូនស្រឡាញ់ខ្ញុំអត់ហើយស្រឡាញ់ពេលណាអឺស្រឡាញ់មីងអត់មីងឈ្មោះអីអត់ដឹងផងអូនឯងមីងមួយណាស្អាតជាង មីងស្អាតជាង បោកអី បោកទេមីងស្អាតខ្លាំង មែន ចា មីងឲ្យក្រុមមីមួយក្រុមមីហ្នឹងមើលមើលណាក្រុមមីខ្ញុំអឺស្រីស្អាតប្រចាំភូមិមកម៉ែបងប្អូនគាត់ចេញមកតាក់ទាញហ្មងស្អាតមុខទាំងអស់ពុកម៉ែបងប្អូនមើលមើលស្អាតមុខទាំងអស់អត់តាស្គាល់មីងអត់ ក៏វីដេអូអីជួយបងបងតប អូជួយបងបងកងតបពីមុនស៊ីបែបប៉ារីសមានសារាយហើយឥឡូវមានអីគេ មានវីតាមីន អត់តំស្គាល់នៅសាលាហ្នឹងឯងអូព្រោះឯងយើងតំចាញ់ដែរអញ្ចឹងស៊ីបែបប៉ារីសវីតាមីនកូនក្មេងតំស្គាល់នៅសាលាឆ្ងាញ់ហ្នឹងហ្នឹងអើបានញ៉ាំផងណាញ៉ាំតែអ្នកអាអ្នកក្រហមក្រហមហ្នឹងណាណែស្គាល់មីងច្រើនមីងជូនលុយថែម50000 50000ចឹងមិញទៅផ្ទះហើយណាប៉ុន្តែមកនឹងទៅទេគាត់ផ្ដាច់ផ្ដាំឲ្យអូនអូនខំប្រឹងរៀនអូនជាតំពាំងស្នងឫស្សីនៃជាតិនៃបព្វធម៌នៃដួងព្រលឹងនៃរបាំខ្មែរអញ្ចឹងខំប្រឹងរៀនលឺឯងអញ្ចឹងមិញថ្ងៃនេះអត់មានអីទេឃើញក្មួយម្នាក់ម្នាក់ស្រឡាញ់របាំខ្មែរសិល្បៈខ្មែរអញ្ចឹងមិញជូនថវិកាម្នាក់20000រៀលលឺអត់ខំប្រឹងរៀនណាអូហើយចាស់ដៃលឺជាងគេនេះឈឺដៃអត់ឈឺអត់អត់ទេខាងនេះមិញដូចរំដូចតំចូលរៀនត្រូវអត់ឃើញរំមិញនៅស្ទើប៉ុន្តែបើគោះវិញផ្ទះដៃវាលឺជាងគេសុបាយចិត្តមែនហ៎អីគេអត់សុបាយចិត្តទេសុបាយចិត្ត ចិត្ត សុបាយចិត្តណាអត់មិនលើអត់សុបាយចិត្តបានលុយ20000ទៅសុបាយចិត្តហ្មងអានេះតំណាក់ស្វាយចេះអទៀតណាញ៉ាំឆ្ងាញ់ស្គាល់មីងអត់ ស្គាល់ ស្រឡាញ់អត់មីងខ្ជូតដូចអូនអត់អត់នោះថយពី20000ទៅសល់10000អត់ស្អាតផងហ្នឹងមីងអត់ស្អាតផងហ្នឹងអឺចាប់បានឥឡូវអ្នកណាទៅសារមីងស្អាតខ្លះឥឡូវអ្នកណាទៅសារមីងស្អាតខ្លះណអូគេទៅសារពេញភូមិណានោះគេទៅសារពេញភូមិសម្រាប់អូននេះដកលុយ20000ឲ្យគេវិញមើលពួកម៉ាក់ខំផ្ទះដៃអអអបអឲ្យខាងនេះឡើងស្អុយអត់លុយលីងនិយាយការប៉ិតបងមីងអត់ស្អាតហ្មងអ ស្អាត ស្អាតវិញអត់អីចឹងឲ្យលុយវិញ20000មើលខាងនេះក៏ឃើញជំនាញផ្ទះដៃដែរមើលខាងនេះផ្ទះអីគេខ្លះមិញមើលផ្ទះដៃពេលបាន20000ណាគេផ្ទះមិញមើលផ្ទះអស់មើលមើលផ្ទះមើល គិតមិនភ្លេចខ្លួនតែម្ដេច អាមិញភ្លេចខ្លួនឥឡូវស្រឡាញ់មីងអត់ចង់ ឡាញ់ ស្រឡាញ់ស្រឡាញ់កន្លែងណាឥឡូវសួរចេះវិញអ្នកណា fan មីងកាត់មុខចំឥឡូវសួរសិនស្គាល់មីងកន្លែងណាអត់ស្គាល់ឥឡូវសួរមួយមួយតាស្គាល់វីដេអូអី វីដេអូអាយលួចអាយលួយគេឲ្យអាយ អូឲ្យលុយគេឬទៅឲ្យលួចគេអស់ អរេអាយលួយអាយលួយអាយអីញ៉ាំ អូឲ្យលុយគេឲ្យអីញ៉ាំ You get like you give some like give away food money ឲ្យលុយឲ្យម្ហូបអីអី តោះមើលមើលមានណា fan ទៀតអត់មានណា fan កាប់មុខខ្លះបើសិនមក fan កាប់មុខតិចមើល fan កាប់មុខមានអ្នក fan កាប់មុខអត់អូ fan កាប់មុខអត់ស្ដាប់គេតោះកន្លែងស្រឡាញ់មិញកន្លែងណា ស្រឡាញ់មិញត្រង់មិញឲ្យលុយ អើស្រឡាញ់មិញត្រង់មិញឲ្យលុយនោះចាប់បាត់ស្រឡាញ់ទៅពេលឲ្យលុយចាំមិញអត់ឲ្យលុយមកស្រឡាញ់ខ្លះហ៎ អត់ស្រឡាញ់ អឺម្នាក់ម្នាក់នឹងនិយាយត្រង់ដល់នេះដូចដឹងមិនឥឡូវសួរពុកម៉ែបងប្អូនស្រឡាញ់ខ្ញុំអត់ហើយស្រឡាញ់ពេលណាមើលស្គាល់មិញអត់ ស្គាល់ មិញឈ្មោះអី ដឹងផង អឺស្រឡាញ់មិញអត់មិញឈ្មោះអីអត់ដឹងផងមិញឈ្មោះស្រីស្អាតអូនហើយអូនហើយមិញមួយណាស្អាតជាង នេះឯងស្អាតជាង បោកអី បងទេនេះឯងស្អាតខ្លាំង មែន ចា មិញឲ្យកុំមីមួយកុំមីនេះមើលមើលណាកុំមីខ្ញុំអឺណែមិញឲ្យមួយស្វាយចិត្តទេស្វាយឃើញទេនេះស្អីស្អាតប្រចាំភូមិមកបងប្អូនក៏ចេញមកតាក់ទាញហ្មងអត់បោកមែនទេ អត់បោកទេ ស្អាតកន្លែងណាចង់ ស្អាតទាំងមុខ អាតម្រង់មុខអា ស្អាតមុខទាំងអស់ ស្អាតមុខទាំងអស់ពុកម៉ែបងប្អូនមើលមើលស្អាតមុខទាំងអស់អត់ ខំប្រឹងរៀនលើកអត់រៀនប្រកែកជាងគេរំអីក៏ត្រូវខ្លងដែរខំប្រឹងណាហើយសង្ឃឹមថាអូនល្បីហើយប្រកែកចាស់ស្គាល់មិញអត់ស្គាល់កន្លែងណាស្គាល់វីដេអូអីគេ ស្គាល់វីដេអូអីជួយបងបងគូតប អូជួយបងបងកងតបនេះតែតាមដានដែរចង់មិញឈ្មោះអី ឈ្មោះរស្មី អេច្បាស់ហ្មងណែឥឡូវមកសំណួរទៀតក្រៅពីជួយបងបងកងតបមានជួយអីទៀតអត់មានធ្វើអីទៀតអត់មិញមានធ្វើអីទៀតអត់ស្គាល់ក្នុង Facebook? អឺស៊ីបែប៉ារី ស៊ីបែប៉ារីពីមុនស៊ីបែប៉ារីមានសារាយហើយឥឡូវមានអីគេ? មានវីតាមីន មានវីតាមីនមុននឹងមិញយកមកស្គាល់ស្រាប់អីក៏មិនអត់តំស្គាល់នៅសាលាហ្នឹងឯងអូព្រោះយើងតំចាញ់ដែរអញ្ចឹងស៊ីបែប៉ារីវីតាមីនកូនក្មេងតំស្គាល់នៅសាលាឆ្ងាញ់ហ្នឹងមិញអើបានញ៉ាំផងណាញ៉ាំតែអ្នកអ្នកក្រហមក្រហមហ្នឹងណាតាតាតាណែស្គាល់មីងច្រើនមីងជូនលយថែម50000 50000តាអញ្ចឹងមីងជូនម្នាក់20000ហើយតំណាប់ស្វាយមកកញ្ចប់ម្នាក់ណាហើយតំណាប់ស្វាយនេះផលិតផលក្នុងស្រុកញ៉ាំបានហើយឆ្ងាញ់ ខំបង្រៀនលើគេមីងជូនម្នាក់20000 20000អឺ